អរគុណលោកនេះរឿងមួយទៀតពាក់ព័ន្ធទៅនឹងករណីគ្រោះធម្មជាតិដែលបានកើតឡើងក្នុងពេលបច្ចុប្បន្នឃើញថានៅក្នុងប្រទេសកម្ពុជារបស់យើងខេត្តខ្លះទៅក៏កំពុងតែរាំងស្ងួតខេត្តខ្លះទៅកំពុងតែមានរលំស្រិចស្រិចចាអាចថាខ្លះកំពុងតែជន់ខេត្តខ្លះទៀតកំពុងតែលិចផ្លូវលិចស្ពានកំពុងតែជន់លិចតែម្ដងចាឥឡូវយើងក៏លើកទៅមើលខេត្តដែលនៅជាប់នឹងព្រំប្រទល់នៃប្រទេសវៀតណាមក៏ដូចជានៅខេត្តប្រទេសមានព្រំប្រទល់ជាប់ជាមួយនឹងខេត្តប្រទេសថៃគឺមានការប្រកាសអាសន្នខ្លះៗជាបណ្ដាបណ្ដាហើយអញ្ចឹងសូមជម្រាបថានៅខេត្តកំពង់ធំឃើញថាកំពស់ទឹកទន្លេទឹកស្ទឹងសែនណាណាទឹកស្ទឹងសែនជាប់នៅខេត្តកំពង់ធំមានកំពស់ឡើងទៅ12ម៉ែត្រត្រៀមនឹងប្រកាសអាសន្នហើយនៅខេត្តឧត្តរមានជ័យក៏ដូចនោះដែរទឹកឡើងកំហុកយ៉ាងខ្លាំងហើយខណៈដែលភ្លៀងធ្លាក់បន្តបន្ទាប់ជាប់គ្នាក្រសួងធនធានទឹកនិងអូតូនិយមបានចេញសេចក្តីជូនដំណឹងដល់ប្រជាពលរដ្ឋឲ្យមានការប្រុងប្រយ័ត្នចំពោះការប្រែប្រួលអាកាសធាតុចាប់ពីថ្ងៃទី13ដល់ថ្ងៃទី18ខែកញ្ញាឆ្នាំ2016នេះទូទាំងខេត្តរតនគិរីភ្លៀងបានធ្លាក់ជាបន្តបន្ទាប់ទាំងថ្ងៃទាំងយប់បង្កឲ្យមានទឹកជំនន់នៅតាមបណ្ដាស្រុកមួយចំនួនហើយនឹងបណ្ដាលឲ្យមានជន់លិចដំណាំកសិផលរបស់បងប្អូនប្រជាពលរដ្ឋមួយចំនួនដែរហើយថែមទាំងបានលិចផ្លូវស្ពាននិងរាំងស្ទះទៅដល់ដំណើររបស់បងប្អូនប្រជាពលរដ្ឋដោយឡែកកម្ពស់ទឹកដែលនៅក្នុងទន្លេស្រែពកនិងទន្លេសេសានហាក់ដូចជាឡើងខ្ពស់គួរឲ្យកត់សម្គាល់ទៅទៀតផងចា៎បាទនឹងជាចំណុចមួយណាហើយលោកថងសាវុនដែលជាអភិបាលនៃគណៈអភិបាលខេត្តរតនគិរីក៏បានក្រើនរំលឹកដល់អាជ្ញាធរបាទក្រុងនិងស្រុកឲ្យយកចិត្តទុកដាក់ត្រៀមកម្លាំងបង្ការដើម្បីជួយអន្តរាគមន៍ជួយនៅក្នុងករណីទឹកជំនន់ឡើងខ្លាំងហើយដោយយើងមិនអាចធ្វើប្រហែលបាននោះទេគឺបងប្អូនប្រជាពលរដ្ឋអាចនឹងរងគ្រោះថ្នាក់អញ្ចឹងគឺគាត់បានអនុញ្ញាតឲ្យប្រជាពលរដ្ឋរងគ្រោះថ្នាក់ឡើយចា៎បាទទន្ទឹមនោះដែរលោកក៏បានស្នើឲ្យប្រជាពលរដ្ឋមានការប្រុងប្រយ័ត្នខ្លួនឯងត្រៀមលក្ខណៈធ្វើម៉េចគឺត្រៀមបង្កលក្ខណៈកម្អោយកូនចៅបងប្អូនរបស់ខ្លួននោះធ្វើប្រហែលក្នុងពេលមានទឹកជំនន់ចា៎ជាពិសេសក្មេងៗបាទក្មេងៗតូចៗយើងត្រៀមទៅមានវិដង30លីត្រឬវិដង5លីត្រឬក៏អីមួយដែលអាចបណ្ដែតខ្លួនបានណាណាត្រៀមមកឲ្យទៅជាពិសេសស្បៀងអាហារស្រូវអង្ករត្រូវត្រៀមខ្លួនហើយមួយទៀតនោះគឺកូនកូនរបស់លោកអ្នកត្រូវមើលឲ្យជាប់ចិនិចក៏លោកគាត់ត្រូវទៅពួកក្មេងលពឹសចាបាទឃើញទឹកទៅអាចជាបលែងហែទឹកលេងទៅតាមទឹកបាត់ទៅបាទមួយទៀតគឺពាក់ព័ន្ធទៅនឹងសត្វអាសេរពឹសនៅក្នុងពេលដែលទឹកឡើងឬទឹកចំនួននោះគឺសត្វដូចជាពស់មានពស់វែកពស់ឯពស់វែកកែបអត់អីទេក្នុងទឹកចក្រវត្តនាហើយនឹងសេហាទៅទឹកឲ្យចឹកពីហ្នឹងទៅខ្ញុំអត់អីទេពស់អត់ហ៊ានចឹកទេហ្មងបាទអញ្ចឹងគឺសូមបងប្អូនប្រជាពលរដ្ឋមេត្តាប្រុងប្រយ័ត្នពាក់ព័ន្ធទៅនឹងបញ្ហាសត្វអសិរពឹសហើយបើអញ្ចឹងទេយើងអាចត្រៀមនៅមានទូកឬមានកបូនឯមួយឬក៏មានក្តុងណាក្តុងធំៗហ្នឹងត្រៀមបើមានការគ្រោះថ្នាក់ណាមួយសូមស្រូតឲ្យបានលឿនជាបន្ទាន់ទៅមណ្ឌលសុខភាពឬក៏មន្ទីរពេទ្យដើម្បីឲ្យគេជួយសង្គ្រោះបាទព្រោះថាយើងសង្កេតឃើញការដែលមានទឹកចំនួនកើតឡើងគ្មានអ្វីកើតឡើងក្រៅអំពីជំងឺរាករូសព្រោះថាគាត់ខ្វះអនាម័យណាជំងឺរាករូសការលិចលង់កូនចៅរបស់គាត់ស្លាប់គ្រោះថ្នាក់អីចឹងទៅឬក៏ពោះចិត្តចា៎បាទនេះជាចំណុចមួយដែលបងប្អូនត្រូវប្រយ័ត្នជាបន្ទាន់បាទសត្វភិយណៈផងដែរសត្វភិយណៈមួយចំនួនដែរបាទ